ទស្សនិកជនទាំងឡាយជាទីមេត្រីនៅប្រទេសវៀតណាមមានវត្តព្រះពុទ្ធសាសនាថេរវាទខ្មែរប្រមាណ500វត្តព្រះសង្ឃព្រះពុទ្ធសាសនាថេរវាទខ្មែរនៅប្រទេសវៀតណាមក៏ដូចជាព្រះសង្ឃនៅបណ្ដាប្រទេសកាន់ព្រះពុទ្ធសាសនាទៅតាមប្រពៃណីថេរវាទនៅលើពិភពលោកដូចជាស្រីលង្កាមីអាន់ម៉ាថៃកម្ពុជានិងឡាវសុទ្ធតែប្រារព្ធពិធីបុណ្យចូលវស្សាបងប្អូនជនរួមជាតិខ្មែរភាគច្រើនសុទ្ធតែគោរពប្រតិបត្តិព្រះពុទ្ធសាសនាហេតុនេះហើយទើបមានពិធីបុណ្យជាច្រើនដែលមានប្រភពមកពីព្រះពុទ្ធសាសនាក្នុងនោះមានពិធីបុណ្យចូលវស្សាផងដែរបុណ្យចូលព្រះវស្សាមានប្រភពមកពីព្រះពុទ្ធសាសនាហេតុនេះព្រះសង្ឃគ្រប់ព្រះអង្គត្រូវតែចូលវស្សាតាមបណ្ដាំរបស់ព្រះសម្មាសម្ពុទ្ធក្នុងរយៈពេល3ខែចាប់ពីថ្ងៃ1រោចខែអាសាឍដល់ថ្ងៃ15កើតខែអាសត់ក្នុងរដូវវស្សាហើយត្រូវតែគង់ចាំវស្សាឲ្យបានត្រឹមត្រូវកុំឲ្យដាច់វស្សាចំពោះពុទ្ធបរិស័ទឧបាសកឧបាសិកាក៏រួមគ្នាប្រារព្ធពិធីចូលវស្សាផងដែរជាពិសេសត្រូវរៀបចំសាតកសម្រាប់ប្រគេនព្រះសង្ឃប្រើប្រាស់ក្នុងរដូវភ្លៀងនិងគ្រឿងប្រើប្រាស់ផ្សេងៗទៀតដូចជាប្រេងកាតទៀនធូបនិងថ្នាំពេទ្យរួមជាមួយបច្ច័យ4ផ្សេងទៀតទៅតាមលទ្ធភាពរបស់ខ្លួនដើម្បីបម្រើដល់ការសិក្សាប្រតិបត្តិធម៌វិន័យរបស់ព្រះសង្ឃក្នុងរយៈពេល3ខែនៃការគង់ចាំវស្សាហើយចំណែកដែលប្រសង់ដែលកាន់ព្រះវស្សានេះគឺថាក្នុងរយៈពេល3ខែហ្នឹងគឺថាគ្មានបើនិមន្តមឿនសពមឿនអីហ្នឹងនិមន្តទៅហ្នឹងលើកសត្វហៈណាលើកសត្វហៈហ្នឹងគ្រប់6ថ្ងៃហ្នឹងត្រឡប់មកវិញកុំឲ្យតាន់ថ្ងៃរះណា7ថ្ងៃលើកបាន7ថ្ងៃប៉ុន្តែក្នុងរយៈ6ថ្ងៃហ្នឹងយើងត្រឡប់មកវត្តវិញហើយដូចគ្នាហើយគឺថាកាន់ព្រះវស្សាបានអនិសង្ស5ណាហើយដល់តែទទួលអង្គកឋិននឹងបាន5ទៀតដល់ពីព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សានឹងពិធីបុណ្យចូលវស្សាបានប្រារព្ធឡើងនៅរសៀលថ្ងៃ14ព្រឹកថ្ងៃ15កើតនិងរសៀលថ្ងៃ1រោចខែអាសាឍជារៀងរាល់ឆ្នាំតាមពុទ្ធសាសនានិយមពិធីបុណ្យចូលវស្សាត្រូវបានរៀបចំឡើងតាមលំដាប់លំដោយដូចតទៅរសៀលថ្ងៃ14កើតខែអាសាឍពុទ្ធបរិស័ទណាដែលមានចិត្តជ្រះថ្លាចង់ប្រគេនទានវស្សាចូលវត្តតែងតែប្រមូលផ្ដុំក្រុមគ្រួសារនិងរៀបចំគ្រឿងប្រើប្រាស់ផ្សេងៗដើម្បីយកទៅប្រគេនព្រះសង្ឃក្នុងវត្តដូចជាដើមទានវស្សាស្បង់ចីវរសាដកអង្ករសៀវភៅប៊ិចនិងគ្រឿងប្រើប្រាស់មួយចំនួនទៀតដើម្បីបម្រើដល់ការសិក្សាប្រតិបត្តិធម៌របស់ព្រះសង្ឃក្នុងរយៈពេល3ខែវស្សាបន្ទាប់មកក្រុមគ្រួសារបានហែហមនាំយកបច្ច័យ4ទាំងនោះចូលទៅក្នុងវត្តនារសៀលថ្ងៃដដែលព្រះសង្ឃនៅក្នុងវត្តបានរៀបចំពិធីចម្រើនព្រះបរិត្តប្រសិទ្ធពរជ័យជូនដល់ពុទ្ធបរិស័ទដែលបានចូលរួមក្នុងពិធីបុណ្យទានគឺជាវត្ថុចម្បងមិនអាចណាខ្វះបានឡើយនៅក្នុងពិធីចូលវស្សាព្រោះទានតំណាងឲ្យពន្លឺនៃប្រាជ្ញារបស់មនុស្សជាតិហេតុនោះហើយទើបពុទ្ធបរិស័ទតែងតែវេប្រគេនទានធំចូលវត្តដើម្បីឲ្យព្រះសង្ឃអាចបំភ្លឺយ៉ាងណាឲ្យគ្រប់3ខែវស្សាចំណែកឯបច្ច័យ4ដែលនៅសេសសល់គឺសុទ្ធតែមានអត្ថន័យដោយឡែកពីគ្នាទៅតាមបំណងប្រាថ្នារបស់មនុស្សគ្រប់រូបហើយពុទ្ធបរិស័ទដែលមានចិត្តជ្រះថ្លាវេប្រគេនបច្ច័យ4ចូលវត្តដើម្បីបម្រើដល់ការគង់ចាំវស្សារបស់ព្រះសង្ឃក៏មានបំណងប្រាថ្នាផ្ទាល់ខ្លួនព្រឹកថ្ងៃ15កើតខែអាសាឍពុទ្ធបរិស័ទជិតឆ្ងាយបានអញ្ជើញមកវត្តយ៉ាងកុះកលតាំងពីព្រលឹមដើម្បីសមាទានសិល5និងសិល8ព្រមទាំងរៀបចំចង្ហាន់ដើម្បីវេប្រគេនព្រះសង្ឃបន្ទាប់ពីសមាទានសិលរួចពុទ្ធបរិស័ទបានវេប្រគេនចង្ហាន់ដល់ព្រះសង្ឃសូត្រធម៌អនុមោទនាឧទ្ទិសកុសលផលបុណ្យជូនដល់ពុទ្ធបរិស័ទនិងសត្វលោកទាំងឡាយនៅក្នុងពេលនេះដែរពុទ្ធបរិស័ទបានធ្វើពិធីសូត្រធម៌ថ្វាយបង្គំព្រះរតនត្រ័យបន់ស្រន់សំអោយប្រទេសជាតិមានសុខសន្តិភាពប្រជាជនមានសេចក្តីសុខភោគផលកសិកម្មបានផូរភាការប្រកបរបររកស៊ីបានរលូនល្អជៀសវាងពីគ្រោះភ័យទាំងពួងនៅពេលព្រះសង្ឃឆាន់ចង្ហាន់រួចរាល់ពុទ្ធបរិស័ទបានជួបជុំគ្នាពិសាអាហារយ៉ាងស្និទ្ធស្នាលនៅសាលាឆទានក្នុងវត្តដែលបង្ហាញពីសាមគ្គីភាពសហគមន៍យ៉ាងខ្ពស់របស់ជនជាតិខ្មែរបន្ទាប់មកទៀត
ជាពេលវេលាដកសំខាន់បំផុតពុទ្ធបរិស័ទបានរួមគ្នាដង្ហែបច្ច័យ4និងទានប្រសាជាជួរដើរប្រតិសិនជុំវិញព្រះវិហារចំនួន3ជុំរួចហើយនាំយកចូលទៅក្នុងព្រះវិហារដើម្បីវេប្រគេនព្រះសង្ឃមកតពីនេះការធ្វើទានបច្ច័យ4ដើម្បីឧបត្ថម្ភដល់ព្រះសង្ឃគង់ចាំវស្សា3ខែត្រូវបានចាត់ទុកថាជាការសម្រេចដោយបរិបូរណ៍ពួកគេត្រឡប់ទៅផ្ទះវិញដោយសេចក្តីសប្បាយរីករាយនិងជ្រះថ្លាក្នុងចិត្តព្រោះជឿជាក់ថានឹងទទួលបានផលបានទៅថ្ងៃអនាគតវរណាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដើម្បីដង្ហែទានប្រវសាមកដើម្បីនិមន្តព្រះសង្ឃចូលកាន់ប្រវសាព្រមទាំងនោះក៏មានថវិកាដើម្បីកសាងនៅព្រះវិហារថ្មីទៀតព្រោះគឺថាការលំបាកគឺថារដូវកាន់ប្រវសាញាតិញោមមេតាក៏ដឹងដែរហើយគឺថាមានភ្លៀងព្យុះជាដើមអញ្ចឹងហើយដោយស្នោះហើយក៏មានការលំបាកដល់ព្រះសង្ឃឡើងនិមន្តឡើងនមស្ការជាដើមអញ្ចឹងព្រោះរសៀលថ្ងៃ100ខែអាសាឍពុទ្ធសករាជនេះគឺជាពិធីចូលវស្សារបស់ព្រះសង្ឃគ្រប់ព្រះអង្គនៅម៉ោង5រសៀលព្រះសង្ឃគ្រងស្បង់ជីវរយ៉ាងត្រឹមត្រូវរួចនិមន្តឡើងកាន់ព្រះវិហាររួមគ្នាដើម្បីធ្វើពិធីថ្វាយបង្គំព្រះរតនត្រ័យនិងអធិដ្ឋានចូលវស្សាព្រះសង្ឃចូលវស្សាត្រូវតែអធិដ្ឋានមួយអង្គឯងឬក៏អធិដ្ឋានរួមគ្នាក្នុងពេលតែមួយបន្ទាប់ពីបានអធិដ្ឋានចាំវស្សាហើយព្រះសង្ឃទៅតែគង់ចាំវស្សានៅកន្លែងដែលបានអធិដ្ឋាននោះក្នុងរយៈពេល3ខែដោយមិនអនុញ្ញាតឲ្យចាស់ចេញឡើយក្នុងករណីពិសេសដូចជាមេត្តាបិតាឬគ្រូឧបជាមានអាពាធឬសុគតឬមានធុរៈក្នុងគ្រួសារដ៏សំខាន់ឬមានកិច្ចការព្រះសាសនាចាំបាច់ព្រះសង្ឃចាំវស្សាត្រូវតែសម្លើកសតហៈពីទីកន្លែងចាំវស្សាជាបណ្ដោះអាសន្នប៉ុន្តែមិនឲ្យហួសពី7ថ្ងៃឡើយមានរឿងនិទានជាយូរលង់ណាស់មកហើយកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ធនមាននៅឡើយមានពាក្យនន្ទាអំពីពុទ្ធបរិស័ទថាដល់ខែព្រះវស្សាហើយណាព្រះសង្ឃនៅត្រេចចោបណ្ឌិបាតសំបីតែសត្វបក្សាវស័យក៏មានចម្រោកមានសម្បោកទុកសម្រាប់នៅដែរព្រះសង្ឃព្រះពុទ្ធសាសនាថេរវាទខ្មែរដល់ថ្ងៃចូលវស្សាសុទ្ធតែត្រូវតែអធិដ្ឋានចូលវស្សាទោះបីជាកន្លែងនោះពុទ្ធបរិស័ទមានរៀបចំពិធីបុណ្យចូលវស្សាឬក៏អត់ក៏ដោយសូម្បីតែមានព្រះសង្ឃតែមួយព្រះអង្គឯងក៏ត្រូវតែអធិដ្ឋានចូលវស្សាឲ្យបានត្រឹមត្រូវតាមពិន័យផងដែរហេតុដូច្នោះហើយក្រៅពីការគោរពតាមប្រពៃណីនិងការកាត់បន្ថយការចន់ឈ្លីលើសត្វល្អិតនិងត្រួយរុក្ខជាតិខ្ចីៗដល់វស្សាក៏ជាពេលវេលាដកសមស្របបំផុតក្នុងការខិតខំប្រឹងប្រែងប្រតិបត្តិសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានដើម្បីអភិវឌ្ឍផ្លូវចិត្តនិងសម្រេចបាននូវអរិយផលទាំងឡាយម្យ៉ាងវិញទៀតការចាំវស្សាក៏មានអត្ថន័យយ៉ាងសំខាន់ក្នុងការកសាងជីវិតរស់នៅប្រកបដោយសាមគ្គីភាពនិងភាពចុះសម្រុងគ្នានៅក្នុងសង្គមសហគមន៍ព្រមទាំងជាឱកាសសម្រាប់ពុទ្ធបរិស័ទបាននៅជិតស្និទ្ធជ្រកកោនក្រមបារមីព្រះសង្ឃដើម្បីសិក្សាព្រះធម៌និងសាងបុណ្យកុសលជូនដល់សត្វលោកទាំងឡាយផងដែរ